មួយគេអឺផ្នែកពូយ៉ងពូយ៉ងតែគាត់មើលងាយខ្មែរជន់ឈ្លីប្រទេសកម្ពុជាតែគាត់យកខ្មែរទៅប្រៀបធៀបជាមួយនឹងប្រទេសសៀមតែប្រទេសសៀមកំពុងតែបាញ់ប្រជាជនខ្មែរយើងនេះតែបាញ់ប្រទេសប្រទេសរបស់យើងអញ្ចឹងបានបងប្អូនប្រជាជនយើងថឹកទាំងអស់គ្នាហ្នឹងកម្មកររបស់យើងថឹក អូអញ្ចឹងមូលហេតុប៉ុណ្ណឹ បាន ងបងណា បងប្អូនសូមដកគាត់ចេញពីប្រទេសកម្ពុជារបស់យើង ឲ្យទៅនៅប្រទេសថៃវិញ បាទឲ្យគាត់ទៅនៅប្រទេសថៃវិញចុះ អញ្ចឹងមូលហេតុដែលបងបងទាំងអស់អឺ ខាង សំណុំពរខាងសំណុំពរនេះដើម្បីឲ្យបាទខាងក្រសួងការងារបាទ អ្នកគ្រប់គ្រងឲ្យនៅក្នុងរោងចក្រនេះមិនឲ្យនៅប្រទេសកម្ពុជាតទៅទៀតខ្ញុំសូមដកចោល បើចុះបើដកគាត់ទៅគាត់យើងមានតកាយណាធ្វើការ នេះគាត់មានប្រទេសថៃព្រោះគាត់គ្រប់គ្រងនេះ អានេះអានេះជាបលរបស់ខ្ញុំហ្នឹងណាបាទឥឡូវបងបញ្ចេញមតិអស់មកម្នាក់តិចម្នាក់តិចបានទេ បងប្អូនចេញចេញ បញ្ចេញម្នាក់តិចម្នាក់តិចមក ចង់និយាយថាគាត់ប្រជុំលើកឡើងគាត់និយាយថាខ្មែរយើងគ្មានសមត្ថភាពទេក្រតែសារយើងតាមថៃមើលងាយ។